អ្នក ਨੇ ចំនួន5យល់ព្រមចែករំលែកតណ្ណន័យសវត្ថភាពអាកាសចរត្រឹម16ថ្ងៃនៃខែតុលាไทยជួបគ្រោះឆេះរទុនក្រុង២ករណីនៅអាស៊ានមិនមែនមានតែកម្ពុជាមួយទេមាន២ប្រទេសផ្សេងទៀតដែលមានកូនកានតំណែងជាមេដឹកនាំបន្ទော်ពីអ៊ុពោវៀតណាមមិនខឹងរឿងកម្ពុជាដកខ្លួនពីគម្រោង CLMV ឡើយហើយខាងនឹងបន្តពង្រឹងកិច្ចសហប្រតិបត្តិការជាមួយកម្ពុជានិងឡាវ និងល ুই និកទេប្រាក់ឆ្លងដែនកុសច្បាប់ស្ថានវៀតណាមម្នាក់ត្រូវកាត់ទោសឲ្យជាប់ពន្ធនាគារមួយឆ្នាំបន្ទាប់ពីលឺទោសប្រហារជីវិត គ្រប់និងជាពិសេសប្រិមត្តទូតស្ដេចជុនដែលកំពុងតាមដានទស្សនានៅក្នុងកម្មវិធីព្រឹត្តិការពិភពលោកយប់នេះដែលកម្មវិធីនេះមានការផ្សាយរៀងរាល់រាត្រីថ្ងៃច័ន្ទដល់ថ្ងៃសុក្រចាប់ពីវេលាម៉ោង8:00តទៅនៅក្នុងរាត្រីនេះដែរគឺមានវត្តមានខ្ញុំបាត់លេខជាអ្នកសម្រាប់សម្រួលប្រិមត្តទូតស្ដេចជុនកម្មវិធីព្រឹត្តិការពិភពលោកយប់នេះអង្គភាពសារព័ត៌មាន SBM News តែតាមដាននឹងដកស្រង់លើកយកនៅព្រឹត្តិការណ៍អន្តរជាតិសំខាន់ៗដែលកើតឡើងដើម្បីលើកយកមកជម្រាបជូនគឺដូចជាបង្ហាញជូនទៅកាន់លោកអ្នកស្តាប់ជ្រាបយានមែនយើងមកដឹងអំពីរឿងរ៉ាវដំបូងនៅក្នុងកម្មវិធីសម្រាប់ថ្ងៃនេះគឺប្រទេសអាស៊ីអាគ្នេយ៍ចំនួន5យល់ព្រមចែករំលែកតនេយសវັດធភាពអាកាសចរ ប្រទេសអាស៊ីអាគ្នេយ៍ចំនួន5យល់ព្រមចែករំលែកតនេ័យសវត្ថិភាពអាកាសចរប្រទេសអាស៊ីអាគ្នេយ៍ចំនួន5បានប្រកាសនៅថ្ងៃព្រហស្បតិ៍ទី17ខែតុលាថាពួកគេបានយល់ព្រមចែករំលែកតនេ័យអាកាសចរនិងព័ត៌មានរួមទាំងរបាយការណ៍អំពីភាពចលាចលធ្ងន់ធ្ងរដើម្បីធ្វើឲ្យការធ្វើដំណើរតាមផ្លូវអាកាសកាន់តែមានសវត្ថិភាពឥណ្ឌូនេស៊ី ម៉ាឡេស៊ីហ្វីលីពីនសិង្ហបុរីនិងថៃបានចុះហត្ថលេខាលើអនុសារណៈនៃការយកយល់គ្នាក្នុងគោលបំណងចាប់បដងផែនការនៅច ong ឆ្នាំនេះកិច្ចព្រមព្រៀងនេះបានកើតឡើងលើពេលដែលការធ្វើដំណើរតាមផ្លូវអាកាសមានការតិចតឿនបន្ទាប់ពីជំងឺរាតត្បាតកូវីដ19ដែលរំខានដល់វិស័យទេសចរក្នុងតំបន់គណៈប្ដូរបដងនេះបានជាប់កៀងកាលពីឆ្នាំមុនប៉ុន្តែក្រោយការសរុបសរួលប្រទេសទាំង5បានយល់ព្រមលើអ្វីដែលត្រូវចែករំលែកនិងពិធីសារសម្រាប់រក្សាការសម្ងាត់ តណន័យសិកដីថ្លែងការមួយបានកាត់សមគលយ៉ាងដូចនេះថានៅក្នុងគំនិតប្ឌុយបដាមដំបូងបងអស់របស់ខ្លួននៅក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិករដ្ឋទាំង5និងសហការនឹងចែករំលែកតណន័យសវត្ថិភាពនិងព័ត៌មានសវត្ថិភាពដែលបានកំណត់អត្តសញ្ញាណដើម្បីកំណត់អត្តសញ្ញាណគ្រោះថ្នាក់និងនានាការនិងបង្កើតវិធីនានាកាត់បន្ធូយដើម្បីគ្រប់គ្រងហានិភ័យសវត្ថិភាពឲ្យកាន់តែប្រសើរឡើងប្រទេសទាំង5បានកំណត់ប្រភេទដំបូងចំនួន7ដែលត្រូវចែករំលែករួមទាំងការ ប្រមានពីការបះទង្គិចគ្នាកម្រិតពីរយៈពេលកំពស់ដែលកំណត់ដោយអ្នកត្រួតពិនិត្យចរាចរផ្លូវអាកាសក្នុងការធ្វើឲ្យប្រព័ន្ធប្រមានលឺដីសកម្មរបាយការណ៍អំពីភាពខ្ចលបោកប កាវីប្រហាររបស់បាក់សៃនឹងការដឹកជញ្ជូនតំណែងគ្រូធ្នាក់ក៏ត្រូវចែករំលែកផងដែរសិក្ដីថ្លែងការណ៍បានបញ្ថែមថាអញ្ញាធោអកាសចរស៊ីវិលនៅប្រទេសថៃនឹងដើតទូនីតិជាអ្នកថែរក្សាទនន័យហើយសមភិគីសង្ឃបុរីជាអ្នកវិភាកទនន័យសិក្ដីថ្លែងការណ៍បានឲ្យដឹងថាទនន័យ ការរុកឃើញនឹងអនុសាសពីការវិភាគ pandemic មិនត្រូវប្រើដើម្បីគ្រប់គ្រងការសើបអង្កេតគ្រោះថ្នាក់និងឧបតិវៈហេតុទេហើយមិនត្រូវប្រើសម្រាប់គោលបំណងដាក់ទណ្ឌកម្មឬការអនុវត្តច្បាប់ឡើយអគ្គនាយកដ្ឋានអញ្ញាធោអកាសចរស៊ីវិលសង្ឃបូរីលោកហានគុកជូអានបង្ហាញក្តីសង្ឃឹមថាប្រទេសផ្សេងទៀតនឹងចូលរួមដើម្បីធានាសวัสดิភាពផ្ទៃមេឃសម្រាប់សាធារណជនធ្វើដំណើរ ព្រមទរទេសនជនជាទីមេត្រីពិតជាគួឲ្យរន្ធត់ណាស់ត្រឹម16ថ្ងៃនៃខែតុលាថៃជួបគ្រោះឆេះរថយន្តក្រុង២លើកត្រឹម16ថ្ងៃនៃខែតុលាថៃជួបគ្រោះឆេះរថយន្តក្រុង២លើកភញូតិសចោបរទេសចំនួន50នាក់ភៀកចរានជាជនជាតិឥណ្ឌូនេស៊ីភ័យព្រលឹងចង់សក់នៅពេលដែលរថយន្តក្រុងតិសចោរបស់ពួកគេកំពុងជិះនោះ បានឆេះនៅលើផ្លូវមិត្តភាពស្របគ្នាកបាយសួនសាធារណៈក្នុងក្រុងបាក់ចុងខេត្តนครរិចសីមាកាលពីល្ងាចថ្ងៃពុធទី16ខែតុលាជាសំណាងល្អក្រុមគ្នាអាចជិះពីរថយន្តក្រុងបានដោយសុវត្ថិភាពអធិការរងប៉ូលីសក្រុងបាក់ចុងបានបំភ្លឺថារថយន្តពន្លត់អគ្គីភ័យនិងអង្គភាពសង្គ្រោះត្រូវបានបញ្ជូនទៅកាន់កន្លែងកើតហេតុបន្ទាប់ពីមន្ត្រីទទួលបានការរិះកោតថារថយន្តក្រុងមួយបានឆាបឆេះលុះមកដល់ជំនួយការដេតហេតុ ប ொரு ប្រ tect ឃើញរថយន្តក្រុងនោះឆាប់ឆេះយ៉ាងសន្ធោសន្ធៅពិតប្រាកដមែនហើយប្រើពេលប្រមាណ20នាទីទើបពន្លត់អណ្តាតភ្លើងបានអ្នកបើកបររថយន្តលោកអភិឆ័តលីនដាអាយុ46ឆ្នាំអះអាងថារថយន្តក្រុងបានដឹកអ្នកទេសចរចំនួន50នាក់ទៅកាន់ក្រុងបាក់ចុងសម្ងាត់ល្អដែរដែលអ្នកដំណើរម្នាក់បានសម្គាល់ឃើញមានភ្លើងឆេះនៅខាងក្រៅរថយន្តខណៈរថយន្តក្រុងហៀបនឹងចេញដំណើរដោយអ្នកដំណើរទាំងអង្គអាចជិះពីរថយន្តក្រុងបានប្រកប អយសវត្តភាពយ៉ាងណាមូលហេតុនៃការឆັບឆេះកំពុងត្រូវបានស៊ើបអង្កេតគបិញ្ជាថានេះគឺជាករណីអគិភ័យឆັບឆេះរថយន្តក្រុងទី2ត្រឹមរយៈពេល16ថ្ងៃនៃខែតុលាកាលពីថ្ងៃអង្គារទី1ខែតុលាឧបតិវៈហេតុសោតនីតិកម្មបានកាត់ឡើងនៅលើផ្លូវ Wiphawadee Rangsit ក្នុងសង្កាត់ឡាំលកានៃខេត្តផាត់ធុំธานី កាលពីថ្ងៃអង្គារបានឆក់យកជីវិតសិស្សបឋមសិក្សាចំនួន20នាក់និងគ្រូបង្រៀនចំនួន3នាក់រិទ្ធរដ្ឋភិបាលថៃបានផ្តល់សំណងចំនួន1លានបាតសម្រាប់អ្នកដែលស្លាប់70ម៉ឺនបាតសម្រាប់ជនរងគ្រោះម្នាក់ៗដែលបានបន្សល់ទុកពីឧបទ្ទវហេតុនេះចំនួន200,000បាតសម្រាប់ជនរងគ្រោះម្នាក់ៗដែលរងរបួសធ្ងន់ធ្ងរនិង100,000បាតសម្រាប់ម្នាក់ៗដែលមានរបួសស្រាល។ប្រមត្តទរតែស្និជនជាទីមេត្រី នៅអាស៊ានមិនមែនមានតែកម្ពុជាមួយទេមានពីរប្រទេសផ្សេងទៀតដែលមានកូនកណ្ដ្នែងជាមេដឹកនាំបន្ទាប់ពីឪពុកនៅអាស៊ានមិនមែនមានតែកម្ពុជាមួយទេមានពីរប្រទេសផ្សេងទៀតដែលមានកូនកណ្ដ្នែងជាមេដឹកនាំបន្ទាប់ពីឪពុកជាការបัฒนา អភិបក្តាយគ្រប់រូបតែងតែទូមានប្រៀនប្រដៅចង់ឲ្យកូនល្អដើម្បីឲ្យកូនទទួលបានចំណេះដឹងខ្ពង់ខ្ពស់មានសមត្ថភាពគ្រប់គ្រាន់ក្នុងការបំពេញការងារឬក៏អាចស្នងតំណែងរបស់ខ្លួនមិនថាជាអ្នករុកស៊ីធ្វើការឬអ្នកនយោបាយឡើយនៅក្នុងវិស័យនយោបាយជាច្រើនៗគេតែងឃើញឲ្យបុកឬមダイត្រោះត្រៃផ្លូវសម្រាប់កូនកូនរបស់ខ្លួននាពេលអនាគត ជាស្ដែងនៅប្រទេសថៃកម្ពុជានិងហ្វីលីពីនដំណក់ឈាមរបស់មេដឹកនាំជើងចាស់កំពុងដើរតាមកੁੰឡងអាកាសរបស់ខ្លួនក្នុងនាមជាមេដឹកនាំរបស់ប្រទេសសុភិសិទ្ធស្លឹកឈើជ្រុះមិនឆ្ងាយពីគុលពិតជាមានន័យមិនខុសមិន 1ប្រទេសកម្ពុជានៅព្រឹកថ្ងៃទី22ខែសីហាឆ្នាំ2023ក្នុងសមីប្រជុំលើកទី1នីតិកាទី7រដ្ឋសភាជាតិបានបោះឆ្នោតអនុម័តទាំងស្រុងលើសមាជិកគណៈរដ្ឋមន្ត្រីថ្មីដែលមានឯកឧត្តមកតេតេសាភិបាលបណ្ឌិតហ៊ុនម៉ាណែតជានាយករដ្ឋមន្ត្រីអាណត្តិថ្មីផ្លើការក្រោយមកឯកឧត្តមកតេតេសាភិបាលបណ្ឌិតហ៊ុនម៉ាណែតត្រូវបានព្រះមហាក្សត្រផ្ដល់គោរមងារថ្មីជាសម្តេចមហាបវរធិបតីហ៊ុនម៉ាណែតដែលជាកូនប្រុសច្បង ផងរបស់សម្តេចទេហ៊ុនសែននិងសម្តេចកតេប្រិទ្ធបណ្ឌិតប៊ុនរនីហ៊ុនសែនសម្តេចធិបតីមានការអប់រំនិងបដិពិសោធខ្ពស់នៅក្នុងវិស័យយោធានិងបានទៅសិក្សានៅសាកលវិទ្យាល័យដុលឡៃនៅសហរដ្ឋអាមេរិកផងដែរ ស <mí> ម្ដេចធិបតីហ៊ុនម៉ាណែតបានទទួលសិទ្ធិជាបេក្ខភាពនាយករដ្ឋមន្ត្រីបន្តបន្ទាប់ពីសម្ដេចដេជោហ៊ុនសែនលាលែងពីតំណែងជាផ្លូវការកាលពីខែកក្កដាឆ្នាំ2023ក្រោយគ្រប់គ្រងប្រទេសអស់រយៈពេល38ឆ្នាំក្នុងរយៈពេលជាង1ឆ្នាំក្នុងនាមជាអ្នកកាច់ចង្កូតដឹកនាំប្រទេសសម្ដេចធិបតីត្រូវបាន ريك រដ្ឋាភិបាលខ្លួនមើលឃើញនិងអះអាងថា សម្เร็จបានផ្លែផ្កាយ៉ាងច្បាស់ជាអណ័យទី2ប្រទេសថៃខ្សែស្រឡាយនយោបាយជាច្រើនលេចឡើងនៅក្នុងប្រទេសក្បែរខាងកម្ពុជាមួយនេះប៉ុន្តែគ្រួសារស៊ីនវត្ត្រាគឺជាពុតជាមានអំណាចនិងមានឥទ្ធិពលបំផុតរហូតមកដល់ពេលនេះសមាជិកបួនរូបរបស់ត្រកូលស៊ីនវត្ត្រាបានក្លាយជានាយករដ្ឋមន្ត្រីក្នុងត្រកូលស៊ីនវត្ត្រាលោក Thaksin ស៊ីនវត្ត្រា គឺជាអ្នកដំបងគេបានបានកាន់ដំណែងជានាយករដ្ឋមន្ត្រីថៃលោកកាន់ដំណែងបានពីអាណត្តិ2ខែកុម្ភៈឆ្នាំ2001ដល់ខែកញ្ញាឆ្នាំ2006ហើយប្អូនស្រីរបស់លោកគឺលោកស្រីយីងឡាស៊ីណាវត្រានិងប្អូនថ្លៃស៊ុមឆៃវង្សសវ័នដើតាមគន្លងរបស់លោកសភាដំណាងរាជថៃកាលពីថ្ងៃទី16ខែសីហាបានបោះឆ្នោតជ្រើសរើសលោកស្រីផែថងឋានស៊ីណាវត្រាមេដឹកនាំគណៈបកភឿថៃនិងជាកូនស្រីពៅរបស់អតីតនាយករដ្ឋមន្ត្រីថាក់ស៊ីន ជានាយករដ្ឋមន្ត្រីទី31របស់ប្រទេសไทยលោកស្រីបានធ្វើសច្ចាប្រណិธานបន្ទាប់ពីទទួលបានការយល់ព្រម ពីព្រះមហាក្សត្រជានាយ وق រដ្ឋមន្ត្រីទី31របស់ប្រទេសកាលពីថ្ងៃទី18ខែសីហាកូនស្រីពៅរបស់លោក Thaksin គឺលោកស្រីផែថងថានជាចូលអាយុ38ឆ្នាំបានក្លាយជានាយ وق រដ្ឋមន្ត្រីវ័យក្មេងជាងគេរបស់ប្រទេសលោកស្រីផែថងថានក៏ជានាយ وق រដ្ឋមន្ត្រីស្ត្រីទី2របស់ប្រទេសថៃបន្ទាប់ពីមដាយមីងគឺលោកស្រីយីងឡាក់ដែលបានបម្រើការពីខែសីហាឆ្នាំ2011ដល់ខែឧសភាឆ្នាំ2014 ដំណើរនយោបាយដ៏រ៉ដេរដប់របស់អ៊ុពុងអ៊ុពុកមៀនិងម៉ាដៃមីងគឺជាស្រមោលអន្ទុលតាមប្រ annt ដែលតែងដាស់เตือนក្រានរំលឹកនិងប្រមានអំពីគ្រោះថ្នាក់នយោបាយខាងមុខសម្រាប់អ្នកនយោបាយជើងថ្មីលោកស្រីផែថងថាន់យ៉ាងណាគេជាជាក់ថាលោកស្រីនឹងរៀនពីបទពិសោធន៍ធ្វើជានាយករដ្ឋមន្ត្រីពីអ៊ុពុងនិងម៉ាដៃមីងរបស់ខ្លួនដើម្បីកុំឲ្យជន់ដានចា ដូចសុភាសិទ្ធខ្មែរមួយថាពុតគ្រូកំត្រឹមច្បាប់គ្រូឲ្យយើងទី3ប្រទេសហ្វីលីពីនប្រធានាធិបតី9អ្នកចុងក្រោយរបស់ប្រទេសនេះមកពីគ្រួសារ마카바កាល់마โกនិងអាក ুই ណូប្រធានាធិបតីបច្ចុប្បន្នលោកហ្វូឌីណាន마โกជូនៀរគឺជាកូនប្រុសរបស់មេដឹកនាំផ្ដាច់ការហ្វូឌីណាន마โกលោក마โกជូនៀរត្រូវបានគេស្គាល់ថាជាបងបង បានឈ្នះការបោះឆ្នោតយ៉ាងភ្លុកទឹកភ្លុកដីកាលពីឆ្នាំ2022ដើម្បីចំនួនតំណែងប្រធានាធិបតីរ៉ូទ្រីโกឌូទេលោកម៉ាកូសជុនៀបានសហការជាមួយលោកស្រីសារ៉ាឌូទេកូនស្រីរបស់លោករ៉ូទ្រីโกឌូទេក្នុងការបោះឆ្នោតជិនមុនពេលខ្លាយជាប្រធានាធិបតីលោកម៉ាកូសជុនៀបានបំរើការក្នុងជួររដ្ឋាភិបាលពីទសវត្សឆ្នាំ1980ដល់ឆ្នាំ2010ជាប្រធានសមាជិកសមាជិកសភាអភិ បាល់និងអភិបាលរងសំរំលឹកប្រវត្តិលោក마កកុសបន្ទិញលោកគឺជាមេធាវីនិងអ្នកនយោបាយហ្វីលីពីនដែលក្នុងនាមជាប្រមុខរដ្ឋពីឆ្នាំ1965ដល់ឆ្នាំ1986បានបង្កើតរបបផ្ដាច់ការនៅក្នុងប្រទេសហ្វីលីពីនស្ថិតនៅក្រោមការយិគុណចម្ពោះអង្គើពុករលួយនិងសម្រាប់ការគាបសង្កត់ដំណើរការលទ្ធិប្រជាធិបតេយ្យ លោកមកកោបបានឈ្នះការបោះឆ្នោតឲ្យត្រូវបានចូលកាន់ដំណែងជាប្រធានាធិបតីនៅថ្ងៃទី30ខែធ្នូឆ្នាំ1965នៅឆ្នាំ1969លោកត្រូវបានច្រើសរើសឡើងវិញដោយបានក្លាយជាប្រធានាធិបតីហ្វីលីពីនដំបូងគេដែលកាន់ដំណែង២អាណត្តិជាប់ៗគ្នាប្រមទរទេសនិជនជាទីមិត្ត័យយើងមកបន្តតាមដានព័ត៌មានអន្តរជាតិដែលតាក់ទងទៅនឹងប្រទេសកម្ពុជាដូចដែល ដោយវៀតណាមមិនខឹងរឿងកម្ពុជាដកខ្លួនពីគម្រោង CLV ឡើយហើយថានឹងបន្តពង្រឹងកិច្ចសហប្រតិបត្តិការជាមួយកម្ពុជានិងឡាវ។វៀតណាមមិនខឹងរឿងកម្ពុជាដកខ្លួនចេញពីគម្រោង CLV ឡើយហើយថានឹងបន្តពង្រឹងកិច្ចសហប្រតិបត្តិការជាមួយកម្ពុជានិងឡាវ។យោងតាមការចុះផ្សាយរបស់កាសែតវៀតណាម VN Express ក្រសួងការបរទេសវៀតណាមបានឲ្យដឹងការពីថ្ងៃប្រហ័សទី17ខែតុលាថាប្រទេសវៀតណាមនឹងបន្តពិគ្រោះយោបល់ជាមួយឡាវនិងកម្ពុជាដើម្បីពង្រឹងកិច្ចសហប្រតិបត្តិការបន្ទាប់ពីការចាក់ចែងរបស់កម្ពុជាពីក្របខ័ណ្ឌកិច្ចសហប្រតិបត្តិការអភិវឌ្ឍដំបន់ត្រីកោណកម្ពុជាឡាវវៀតណាមដែលហៅកាត់ថា CLMV DTA ការនេះកើតឡើងបន្ទាប់ពីមេដឹកនាំនៃប្រទេសទាំងបីបានជួបវិភាសាទុលមុខកាលពីពេលថ្មីៗនេះនៅលើទឹកដីឡាវអ្នកនាំពាក្យក្រសួងការបរទេសវៀតណាមលោកស្រី Pham Thu Hoang បានលើកឡើងថាក្នុងរយៈពេល25ឆ្នាំកន្លងមក កិច្ចសហប្រតិបត្តិការក្នុងតំបន់នៅតំបន់ត្រីកោណអភិវឌ្ឍកម្ពុជាឡាវវៀតណាមមានសារៈសំខាន់និងចាំបាច់ក្នុងការជំរុញតំណែងតំណងប្រពៃណីក៏ដូចជាកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចនិងពាណិជ្ជកម្មក្នុងការផ្លាស់ប្តូរប្រជាជនរវាងប្រទេសទាំងបីអាស្រ័យហេតុនេះយើងបានរួមចំណែកកាត់បន្ធូយគមលាតអភិវឌ្ឍនិងលើកកម្ពស់ជីវភាពរស់នៅរបស់ប្រជាពលរដ្ឋនៅតាមតំបន់ព្រំដែននិងក្នុងប្រទេសទាំងបី លោកស្រីហួងបានសង្កត់ធ្ងន់លើតំណាក់តំណងចិត្តស្និទ្ធនឹងមិត្តភាពរវាងវៀតណាមឡាវនិងកម្ពុជាថាជាកំណប់ទ្រមសម្រាប់ប្រជាជាតិទាំង៣លោកស្រីបានបន្ថែមថាត្រីកោណអភិវឌ្ឍគឺជាយន្តការសហប្រតិបត្តិការមួយក្នុងចំណោមយន្តការសហប្រតិបត្តិការជាជ្រើនរវាងប្រទេសទាំង៣ដែលផ្ដល់ការរួមចំណែកដោយ layout ចំពោះតំណាក់តំណងនិងការរីកចម្រើនរបស់ពួកគេមិនទាន់អស់នៅឡើយទេអ្នកនាំពាក្យរូបនេះបានបរិយាយថា វៀតណាមបាននឹងកំពុងបន្តចូលរួមពីក្រុហយ្បលជាមួយឡាវនិងកម្ពុជាដើម្បីបន្តជំរុញកិច្ចសហប្រតិបត្តិការក្នុងចំណោមប្រទេសទាំងបីយ៉ាងស៊ីជម្រៅជាក់ស្តែងនិងប្រកបដោយប្រសិទ្ធភាពស្របតាមការទាមទារនៃការអភិវឌ្ឍក្នុងដំណាក់កាលថ្មីនេះដើម្បីផលប្រយោជន៍របស់ប្រជាជននៃប្រទេសទាំងបីដើម្បីសហគមន៍អាស៊ាននិងសន្តិភាពស្ថិរភាពនិងកិច្ចសហប្រតិបត្តិការក្នុងតំបន់ តំបន់ត្រីកោណអភិវឌ្ឍកម្ពុជាឡាវវៀតណាមគឺជាគម្រិតបដិបដិបសម្រាប់ប្រតិបត្តិការក្នុងតំបន់ព្រំដែននៃប្រទេសទាំង៣គម្រិតនេះត្រូវបានស្នើឡើងដំបូងដោយសម្តេចនីតជូហ៊ុនសែនកាលពីឆ្នាំ1999មេដឹកនាំកម្ពុជាបានប្រកាសនៅថ្ងៃទី20ខែកញ្ញាថា ប្រទេសនឹងចាក់ចែងពីយុណកានីដោយលើកឡើងពីការផ្លាស់ប្តូរយុទ្ធសាស្ត្រការទូតនិងអភិវឌ្ឍរបស់ខ្លួនគួររំលឹកថាក្នុងជំនួបទូលមុខគ្នាជាត្រីភាគីសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតនៅលើទឹកដីប្រទេសឡាវកាលពីពេលថ្មីៗនេះបានបញ្យលដោយផ្ទាល់បន្ថែមទៅកាន់លោកផាមិញចិញនាយករដ្ឋមន្ត្រីវៀតណាមនិងលោកស៊ុនសៃស៊ីផាន់ដុននាយករដ្ឋមន្ត្រីឡាវអំពីមូលហេតុដែលកម្ពុជាសម្រេចចិត្តដកថយចេញពីគម្រោងអភិវឌ្ឍដំបទ្រីកោនកម្ពុជាវៀតណាម ឡាវដែលហៅថា CLV DTA ក៏ឲ្យស្ដាប់ហើយនយោបាយរដ្ឋមន្ត្រីវៀតណាមនិងនយោបាយរដ្ឋមន្ត្រីឡាវបានបង្ហាញការយល់ស្របចំពោះខិតផលដែលនយោបាយរដ្ឋមន្ត្រីកម្ពុជាលើកឡើងជាលើកទី1ដែលមេដឹកនាំប្រទេសទាំង3បានជួបគ្នាចាប់តាំងពីមេដឹកនាំកម្ពុជាប្រកាសដកខ្លួនចេញពីកម្រង CLV កាលពីយប់ថ្ងៃទី20ខែកញ្ញាឆ្នាំ2024កុំចេតាហាន លៀងលួយនិងផ្ទៃប្រាក់ឆ្លងដែនក៏ច្បាប់ស្ថានីយ៍នេះវៀតណាមម្នាក់ត្រូវកាត់ទោសឲ្យជាប់ពន្ធនាគារមួយជីវិតបន្ថែមពីលឺទោសប្រហារជីវិតលៀងលួយនិងផ្ទៃប្រាក់ឆ្លងដែនក៏ច្បាប់ស្ថានីយ៍នេះវៀតណាមម្នាក់ត្រូវកាត់ទោសឲ្យជាប់ពន្ធនាគារមួយជីវិត បន្តែមពីលើទូសប្រហាជីវិនតឡាកាក្នុងប្រទេសវៀតណាមកាលពីថ្ងៃប្រហ័សទី17ខែតុលាបានកាត់ទោសឲ្យសិទ្ធិនីអចលនទ្រព្យលោកស្រីត្រង៣លានជាប់ពន្ធនគារអស់មួយជីវិតទៀតពីបទឆក់បោកហិរញ្ញវត្ថុបន្តែមពីលើទូសប្រហាជីវិតដាច់ដោយឡែកមួយកាលពីថ្ងៃប្រហ័សចុងក្រំពីររងគណៈវិនិច្ឆ័យរបស់តុលាការវៀតណាម៣រងបានកំណត់ថាលោកស្រី៣លានមានទោសពីបទទទួលបានអចលនទ្រព្យដោយការក្លែងបន្លំការលាងលុយកខ្វក់និងការ ទេប្រាក់ឆ្លងដែនខុសច្បាប់នេះបើយងតាមគេហកទព្វព័ត៌មានរដ្ឋ VN Express តុលាការបានកំណត់ថាលោកស្រីឡានគឺជាមេក្រុមប្រព្រឹត្តអุกរិដ្ឋកម្មដោយប្រើវិធីសាស្ត្រទំនើបជាច្រើនដងបណ្ដាលឲ្យមានផលវិបាកធ្ងន់ធ្ងរដូច្នេះនាងត្រូវបានកាត់ទោសឲ្យជាប់គុកអស់មួយជីវិតពីបទអุกរិដ្ឋកម្មចំនួន3ជន្ទជាប់ចោត33ឆ្នាំផ្សេងទៀតរួមទាំងប្ដីនិងក្មួយស្រីរបស់លោកស្រីឡាននឹងត្រូវប្រឈមមុខនឹងសាលក្រមនិងកាត់ទោសនៅតុលាការក្នុងទីក្រុងព្រៃនគរហូជីមិញទូ បីជាប្រព័ន្ធផ្សព្វផ្សាយរបស់មិនបានប្រាប់ថាតើសាលក្រមណាមួយត្រូវបានសម្រេចក៏ដោយជំនួសរងគ្រោះរាប់សិបអ្នកក្នុងសម្ដុំរឿងនេះបានតវ៉ានៅកណ្ដាលរដ្ឋាភិបាលហានូយដោយទាមទារឲ្យអាជ្ញាធរជួយពួកគេយកប្រាក់របស់ពួកគេត្រឡប់មកវិញលោកស្រីឡានជាប្រធានក្រុមហ៊ុនអភិវឌ្ឍអចលនៈទ្រុមវ៉ាន់ថេញផាតហូឌីងក្រុមលោកស្រីឡានគឺស្ថិតក្នុងចំណោមនិយោជកប្រតិបត្តិអាជីវកម្មនិងមន្ត្រីរដ្ឋដល់លំដីឈ្មោះម្ដី ដែលត្រូវបានចាប់ដាក់ពន្ធនាគារក្នុងយុទ្ធនាការប្រឆាំងអំពើពុករលួយជាចរន្តឆ្នាំរបស់ប្រទេសកុម្មុយនីក្រុមហ៊ុនរបស់លោកស្រីឡានត្រូវបានគេចាត់ប្រកាសថាបានរីអង្គះប្រាក់ដោយខុសច្បាប់ចំនួន30ពាន់លៀនដុង រឹសល្មានឹងប្រមាណ1ក្បៀស2000លៀនដុល្លារពីការចាញ់មូលបត្របំណុលដល់អ្នកវិន័យនេះបយងតាមសេចក្តីថ្លែងការណ៍របស់ប៉ូលីសដែលបានចែងផ្សាយមុនការកាត់ក្តីសេចក្តីថ្លែងការណ៍បានឲ្យដឹងថាលោកស្រីឡានក៏ត្រូវបានចោទប្រកាន់ពីបទផ្ទះខុសច្បាប់នៅទឹកប្រាក់ចំនួន4ក្បៀស5000លៀនដុល្លារជួលនឹងចាញ់ពីប្រទេសវៀតណាមនិងការលាងលុយចំនួន445000ពាន់លៀនដុងឬស្មើនឹងប្រមាណ18ក្បៀស1000លៀនដុល្លារចៅក្រមបានប្រកាសថាលោក ស្រីឡានបានទទួលស្គាល់កំហុសជាចរន្តរបស់នាងប៉ុន្តែបានបដិសេធការចោទប្រកាន់ដែលនាងបានដឹកនាំការចេញមូលបត្របំណុលនេះគូរំលឹកថាកាលពីខែមេសាលោកស្រីឡានត្រូវបានកាត់ទោសប្រហាជីវិននៅក្នុងការកាត់ក្តីដែលដដែលមួយបន្ទាប់ពីត្រូវបានរកឃើញថាមានពីបទពីបទកេងបន្លំការសោកប័ណ្ណនិងការបំពានច្បាប់ធនធានាក្នុងការខ្លាយបន្លំហេរញ្ញវត្ថុចំនួន304,000,000លៀនដងជាកំណត់ត្រាដល់ធមបំផុតរបស់ប្រទេស ជោងតាមព្រះរាជអាញាការខូចខាតសរុបដែលបង្កឡើងមានចំនួន27000លានដុល្លារជាទួលេខស្មើនឹងប្រហែល6%នៃផលិតផលក្នុងស្រុកសរុបរបស់ប្រទេសវៀតណាមក្នុងឆ្នាំ2023ប្រមត្តទូតតេស្តនិជនមិនមែនមានតែកម្ពុជានោះទេនៅថៃផ្អើលពេញបណ្ដាញសង្គមអ្នកទស្សន៍ជួនចិត្តកូរ៉េខាងត្បូងមួយអ្នកប្រើទូរស័ព្ទផ្សាយផ្ទាល់ចេញពីពុនធនិកា មិនមានមានតែកម្ពុជាទេនៅថៃផ្អើលពេញបណ្ដាញសង្គមអ្នកទស្សជនជាតិកូរ៉េខាងត្បូងម្នាក់ប្រើទូរស័ព្ទផ្សាយផ្ទាល់ចេញពីពុនធនេគាថ្មីថ្មីនេះមានការបញាក់ផ្អើលនៅប្រទេសកម្ពុជារហូតប្រមុខរដ្ឋអរដ្ឋថាភិบาลសម្រាប់ឲ្យមានការរុះរើមន្ត្រីជាន់ខ្ពស់ក្នុងជួរពុនធនេគាមមួយជាបន្តក្រោយបែកភ ਲੇ វីដេអូក្រុមតន្តិដអាចមានលទ្ធភាពប្រើប្រាស់គ្រងញៀននិងចាក់ទងបោះរំលេងក្នុងគុកយ៉ាងសบายរីរាយ យ៉ាងណានៅប្រទេសថៃឥណូវវិញក៏កំពុងមានការភ្ញាក់ផ្អើលខ្លាំងផងដែរបន្ទាប់ពីវីដេអូឃ្លីបផ្សាយផ្ទាល់របស់តនដិតជាជនជាតិកូរ៉េម្នាក់ត្រូវបានផ្សាយចេញពីក្នុងបន្ទប់ឃុំឃាំងនិងកំពុងពេលផ្ទេទៅកាន់មន្តីឃុំឃាំងហើយបានចោទប្រកាន់ពីពីបញ្ដាញសង្គមមន្ត្រីប៉ូលីសជាពិសេសមុខមាត់មន្ត្រីអន្តោប្រវេសន៍នៅក្នុងខេត្តជលបុរីឬជុនបុរីកំពុងរងនូវភាពអាម៉ាស់យ៉ាងខ្លាំងខណៈការស៊ើបអង្កេតករណីខាងលើនេះកំពុងដំណើរការ net rate 17ខែដុល្លារលោកអធិរាជសនីតូចឈឿងរុនរឹមប៉ាឌីនៅនោពាកការិយាល័យអន្តរប្រវេសបានបញ្ជាក់ថាឋានៈដឹកនាំការិយាល័យបានបញ្ជាឲ្យមានបញ្ជាការពលីអន្តរប្រវេសខេត្តជលបុរីសិបអង្កេតការពិតលឺករណីដរសៅមួយនេះរបាយការណ៍សិបអង្កេតបឋមបានបញ្ជាក់ថាលោកសេអូអាយុ44ឆ្នាំជាជនជាតិកូរ៉េខាងត្បូង ដែលកំពុងតាមចាប់ខ្លួនដោយអាញាធិបតេយ្យកូរ៉េពាក់ព័ន្ធនឹងគ្រឿងញៀនជាអ្នកផ្សាយផ្ទាល់ចេញពីបន្ទប់កุมខាំងលោកសេអូត្រូវបានចាប់ខ្លួនកាលពីថ្ងៃទី3ខែតុលាឆ្នាំ2024ដោយមន្ត្រីស៊ើបអង្កេតអន្តរប្រវេសខេត្តជលបុរីសហការជាមួយមន្ត្រីការិយាល័យគ្រប់គ្រងគ្រឿងញៀនដែលហៅកាត់ថា ONCB លោកត្រូវបានចោទប្រកាន់ពីបទជិះជនបរទេសចូលទៅស្ម័ណនៅក្នុងប្រទេសរាជានិយមចក្រថៃដោយកោះច្បាប់ក្រោមទឹកធាការរបស់លោកផុតកំណត់ជាង373ថ្ងៃ ហើយត្រូវបានកាត់ទោសទៅតាមច្បាប់ក្រៅមុខតលាការស្រុកប៉ាតាយាបានកាត់ទោសលោកជាមួយនឹងការពីន័យច្រប្រាក់ចំនួន3000បាតនឹងបដិទូតដាក់ពន្ធទីគីបណ្ដាអសន n ហើយបរិសុទ្ធនោះនឹងត្រូវនិរទេសចេញពីប្រទេសថៃក្នុងអំឡុងពេលនេះការិយាល័យអន្តរប្រវេសខេតជុលបរិយបានគាត់ខ្លួនលោកសេអូនៅពោប៉ូលីសបាងឡាមូង ខេតជុលបរីដើម្បីផ្ទេរជន់ជាប់ចោតទៅមណ្ឌលឃុំឃ្លួនជន់អន្តរប្រវេសនៅរដ្ឋធានីបាងកកដើម្បីនិរទេសខ្លួនវីដេអូឃ្លីបរបស់ជន់សង្ស័យប្រើទូរស័ព្ទត្រូវបានគេរកឃើញថាថតបាននៅក្នុងបន្ទប់ឃុំឃ្លួននៅប៉ោប៉ូលីសបាងឡាមួងនិងនៅក្នុងរົດយន្តขณะពេលដែលត្រូវបានបញ្ជូនទៅកាន់មណ្ឌលឃុំឃាំងនៅរដ្ឋធានីបាងកកកាលពីថ្ងៃទី15ខែតុលាឆ្នាំ2024មន្ត្រីអន្តរប្រវេសពីររូបដែលទទួលបន្ទុកលើការផ្ទេរលោកសេអូ ប្រជុំនឹងការបដិទាទោសតាមវិន័យប្រព័ន្ធផ្សព្វផ្សាយកូរ៉េខាងត្បូង Maeil និង JTBC បានរាយការណ៍អំពីឧប្បត្តិហេតុនេះជនជាប់ចោតបានផ្សាយបន្តផ្ទាល់ពីបន្ទិសោតរបស់គេនៅក្នុងបន្ទិការឃុំឃាំងរបស់ប៉ូលីសថៃខណៈដែលការផ្សាយលើ YouTube ផ្ទាល់ខ្លួនរបស់គាត់ជនជាប់ចោតត្រូវបានគេមើលឃើញថាជួបបរិយិនិងអគនអ្នកតាមដានរបស់គាត់សម្រាប់ការគ្រប់គ្រងរបស់ពួកគេដោយនិយាយថាវាបានពង្រឹងភាពក្លាហានរបស់គាត់ប្រព័ន្ធផ្សព្វផ្សាយកូរ៉េខាងត្បូងបានរាយការណ៍ថា បារោសវ័យ44ឆ្នាំរូបនេះហៅខ្លួនឯងថាជាបារោសមានបំផុតនៅក្នុងប្រទេសថៃហើយបានពិពណ៌នាអំពីលក្ខខណ្ឌនៅក្នុងពុននេគថៃថាមានភៀបតឹងរងជាងអ្នកដែលនៅប្រទេសលោកបានលើកថាលោកអាចប្រើទូរគមនាគមន៍ពេលកំពុងខំខ្លួនបានដោយសារការចាយលុយសូកការលេចចែងរូបភីបែបនេះបង្ហាញពីភៀបកំសោយនៃមុនត្រីពុននេគថៃជំវិញការគ្រប់គ្រងមិនបានបត់ចតក្នុងការត្រួតពិនិត្យពួកគេ ដោយអាចឲ្យជនសង្ស័យប្រើទូរស័ព្ទបាននៅក្នុងបន្ទប់ឃុំឃាំងនិងកំពុងពេលផ្ទេទៅកាន់មន្ទីរឃុំឃាំងបច្ចុប្បន្នមេបញ្ជាការប៉ូលីសអន្តរប្រវេសខេត្តជលបុរីបានបញ្ជាឲ្យបញ្ចប់ដំណើរមន្ត្រីអន្តរប្រវេសទាំងពីរករណីនេះមានភាពរសើបខ្លាំងដោយសារបុគ្គលនោះត្រូវរត់អំណាចកូរ៉េខាងត្បូងចំណាយការចាប់ខ្លួនពាកព័ន្ធនៅក្រុងញៀនហើយលោកគេអាចប្រើទូរស័ព្ទជាជំនួយដល់ការរត់គេចខ្លួនព្រឹទ្ធមទូតរដ្ឋឯកជនជាទីមិត្តរៃ ចម្ពូររឿងរ៉ាវចុងក្រោយនៅក្នុងកម្មវិធីសម្រាប់រៀនត្រីថ្ងៃនេះមុខដឹងថាតើទ្វីបណាខ្លះមានមនុស្សរស់នៅច្រើនជាងគេលើភពផែនដី តើទ្វីបណាខ្លះមានមនុស្សរស់នៅច្រើនជាងគេលើភពផែនដីជាការបន្តណាចំនួនប្រជាជននៅលើពិភពលោកបានកើនឡើងជាលំដំពីមួយថ្ងៃទៅមួយថ្ងៃខណៈការកើនឡើងនៃចំនួនប្រជាសាស្រ្តនៅទូទាំងទ្វីបមិនមានភាពស្មើគ្នាក៏ដោយយ៉ាងណាតើទ្វីបណាខ្លះមានមនុស្សរស់នៅច្រើនជាងគេបំផុតនៅលើពិភពលោកថ្ងៃនេះ SBM News បានបង្ហាញពីទ្វីបចំនួន6ដែលមានមនុស្សរស់នៅច្រើនបំផុតលើភពផែនដី បាក់កេនយ័យអម្ប៊ីទ្វីបដែលមានមនុស្សរស់នៅច្រានបំផុតលើភពផែនដីវាតែងកិត្តសរម័យទៅដល់ទ្វីបធំជាងគេលើលោកនោះគឺទ្វីបអាស៊ីទ្វីបដមហិមាមួយនេះជាផ្ទះរបស់ប្រជាជនជាង4ក្បៀស8000លាននាក់ដែលគ្រាន់តែចំនួនប្រជាជនចិននិងឥណ្ឌាបូកបញ្ចូលគ្នាមានប្រមាណជាង2ក្បៀស8000លាននាក់បាត់ទៅហើយ ទ្វីបធំជាងគេលើโลกនេះមានផ្ទៃដីសរុបជាង44លានគីឡូម៉ែត្រការ៉េលំដាប់ទី2ទ្វីបអាហ្វ្រិកគឺជាទ្វីបធំទី2មានប្រជាជន1.5ពាន់លាននាក់ខណៈទ្វីបនេះមានផ្ទៃដីសរុបចំនួនជាង30លានគីឡូម៉ែត្រការ៉េ លំដាប់ទី3ទ្វីបអឺរ៉ុបមានមនុស្សរស់នៅប្រហែល743លានអ្នកខណៈទ្វីបអ្នកមានមួយនេះមានផ្ទៃដីសរុបជាង10លានគីឡូម៉ែត្រការ៉េលំដាប់ទី4ទ្វីបអាមេរិកខាងជើងមានប្រជាជនប្រមាណ613លានអ្នកមានទំហំផ្ទៃដីសរុបជាង24គីឡូម៉ែត្រការ៉េ លំដាប់ទី5ទ្វីបអាមេរិកខាងត្បូងមានប្រជាជនរស់នៅលើទ្វីបនេះសរុបចំនួន435លានអ្នកខណៈទ្វីបនេះមានផ្ទៃដីសរុបចិត18លានគីឡូម៉ែត្រការ៉េចុងក្រោយគេលំដាប់ទី6ទ្វីបអូសេអានីមានប្រជាជនរស់នៅតិចបំផុតដោយមានចំនួនសរុបត្រឹមតែ46.5លានអ្នកប៉ុណ្ណោះ ហើយទ្វីបមួយនេះក៏ជាទ្វីបតូចជាងគេបំផុតក្នុងโลกផងដែរដោយមានទំហំផ្ទៃក្រឡាសរុបជាង8.5លានគីឡូម៉ែត្រការ៉េ។ដែលល ਾਇ ទ្វីបអង់តាក់តិកជាទ្វីប phía ខាងត្បូងបំផុតនៅតែគ្មានមនុស្សរស់នៅអចិន្ត្រៃយ៍ដោយសារតែទ្វីបគ្របដោយកំរាលផ្ទាំងទឹកកកត្រជាក់ខ្លាំងពេក។តួលេខទាំងនេះបង្ហាញពីភាពខុសគ្នាខ្លាំងនៃចំនួនដងស៊ីទេប្រជាជននៅទូទាំងពិភពលោក។គួរបញ្ជាក់ថាបើទោះបីជាមនុស្សបន្តកើនឡើងជាលំដាប់ ពីមួយឆ្នាំទៅមួយឆ្នាំក៏ពិតមែនប៉ុន្តែបណ្ដាប្រទេសនានាជាច្រើននៅទ្វីបដែលមានប្រជាជនច្រើនជាងគេបំផុតលើលោកទ្វីបអាស៊ីកំពុងតែជួបប្រទេសនៅវិបត្តិប្រជាសាស្រ្តជាទម្ងន់ជាក់ស្ដែងរូមៀនប្រទេសចិនជប៉ុននិងកូរ៉េខាងត្បូងខណៈប្រទេសទាំងនេះកំពុងថយចុះយ៉ាងគំហុកនៃអត្រាមានកូនចំពេលចំនួនប្រជាជនវ័យចំណាស់បន្តកើនឡើងខ្ពស់ របបទិជនជានិច្ចនៃមិត្តិយលោកនានាងតើបតែទទួលបាននូវព្រឹត្តិការណ៍ព័ត៌មានសំខាន់ៗដែលអង្គភាព SBMU- ស្រង់លើកយកមកជម្រាបជូនក៏ដូចជាបង្រៀនជូនទៅកាន់លោកនានាងឲ្យបានជ្រាបតាមរយៈកម្មវិធីមួយនេះយ៉ាងណាបើវេលនៅក្នុងកម្មវិធីសម្រាប់ឫត្រៃថ្ងៃនេះក៏ឈានដល់ពេលដែលត្រូវបានកំណត់អតិសរសៃរលកកម្ពស់ឆ្គងដោយអចេតនាណាមួយជូនពរលោកនានាងឲ្យជួបប្រទះតែសំណាងល្អនិងសុខសវត្ថិភាពរាល់ការបើកបដទាំងទីជិតនិងទីឆ្ងាយកុំភ្លេចចូលរួមគ្រប់នៅក្នុងច្បាប់ចរាចរណ៍ឲ្យបានគ្រប់គ្រគ្រប់គ្នា ក្នុងវេលានេះវត្តមានខ្ញុំបាទលីរួមជាមួយលោកសក្តិរិយសូមអគុណសូមគោរពលា